អរុណសួស្តីពុកម៉ែបងប្អូនជាទីគោរពជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះចង់មកថ្លែងពីអាជីវករលក់ដូរនៅផ្សារគោកមនពុកម៉ែបងប្អូនអើយមួយថ្ងៃមួយថ្ងៃអើយលក់បន្លែធ្វើម៉េចបានចំណេញទេលក់មិនដាច់ក៏បន្លែលលួយចោលអស់ធ្វើម៉េចទេជីវិតអ្នកលក់នៅផ្សារពុកម៉ែបងប្អូនមិនជាស្រួលប្រមាណទេបើសិនតែពុកម៉ែបងប្អូនយើងធ្វើស្រែធ្វើស្រូវមិនកើតឬមួយក៏គាត់ធ្វើស្រែធ្វើស្រូវហើយគាត់លក់បានតម្លៃថោកតម្លៃមិនសមដែលនឹងគាត់ខំធ្វើណាពុកម៉ែបងប្អូនដូច្នេះហើយអ្នកផ្សារក៏លក់មិនដាច់ដែរបើសិនថាអ្នកស្រែរបស់យើងធ្វើស្រែទៅបានស្រូវហើយលក់ទៅមានតម្លៃថ្លៃសមរម្យដែលគាត់អាចថារត់រួចថ្លៃជីថ្លៃគីថ្លៃជួថ្លៃជួលគេដកស្មៅណាពុកម៉ែបងប្អូនហ្នឹងគាត់មានលុយកាក់អីមកផ្សារមកអីគាត់មិនបាច់ធ្វើចំណាក់ស្រុកទៅប្រទេសថៃប៉ុន្តែឥឡូវគឺវាខុសផ្ទុយស្រឡះគាត់ធ្វើស្រែចម្ការក៏គាត់ពេលខ្លះក៏ធ្វើត្រូវហើយក៏តម្លៃថោកពេលខ្លះក៏គាត់ធ្វើហើយក៏រៀងភ្លៀងមិនបានស្រូវក៏មានដែរពុកម៉ែបងប្អូនអើយពួកអ្នកស្រែចម្ការគាត់ពឹងទៅលើពួកអាជីវករទាំងអស់ដែលគាត់ដាក់តម្លៃឲ្យភាសាគាត់ដាក់តម្លៃឲ្យតម្លៃស្រូវថ្លៃទៅគាត់លក់បានលុយទៅគាត់សងបំណុលគេរួចបើសិនណាគាត់មិនបានរួចថ្លៃជីថ្លៃជួទេគាត់ធ្វើចំណាក់ស្រុកទៅប្រទេសថៃដូច្នេះហើយក៏គាត់មិនបាននៅស្រុកខ្មែរបានជួយទិញទេបើសិនណាអ្នកស្រែគាត់ធ្វើអីមិនបានហើយក៏អ្នកផ្សារគុំសង្ឃឹមថាលក់ដាច់អសោះមើលតែសកម្មភាពខ្ញុំបន្លេះបន្លែមកព្រឹកមកព្រឹកគឺលលួយអស់ពុកម៉ែបងប្អូនអើយមើលតែសកម្មភាពវិលមុខបដ ாய் ណាពុកម៉ែបងប្អូនព្រោះអាជីវករលក់ដូរនៅផ្សារយើងបើសិនតាអ្នកស្រែគាត់ធ្វើស្រូវស្រែចង្ការបានចំណេញបានអីគឺគាត់មានលុយកាក់មកទិញបន្លែទិញអីដែលគាត់ចង់បានណាពុកម៉ែ។